សួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទក្នុងវីដេអូនេះគឺខ្ញុំនាំអារម្មណ៍អ្នកទាំងអស់គ្នាមកស្វែងយល់លម្អិតនិងបន្ថែមតទៅនឹងការបង្កើត page classic page អ្នកទាំងអស់គ្នាណាដោយមានការអាប់ដេតមួយចំនួនរបស់ក្រុម Facebook យ៉ាងវាអត់ឲ្យយើងបង្កើត classic page បានទេយើងអាចបង្កើតនៅ page profile បានតែប៉ុន្តែបើសិនបើ classic page គឺបង្កើតអត់បានទេអ្នកទាំងអស់គ្នាណាអញ្ចឹងតោះយើងទៅមើលយើងធ្វើយ៉ាងណាដើម្បីបង្កើតនៅ classic page បានអ្នកទាំងគ្នាណាយើងអ្នកទាំងគ្នាចូលមកត្រង់ចំណុច page នេះមកអ្នកទាំងគ្នានេះ page នេះចុចលើនឹងមកតមកអ្នកទាំងអស់គ្នាគឺយើងមានខ្ញុំមាន2តម្រងគឺខាងលើនេះអ្នកទាំងគ្នាណាខាងលើនេះមាន3នេះត្រឹម Rotha Tube មហាឆ្នាំមហាសម្ណាននេះហើយ Nat Fashion នេះគឺមានជា page profile អ្នកទាំងគ្នាណាតែខាងក្រោមនេះ Rotha Tube ហើយនឹង Rotha Tutorial នេះគឺជា classic page អ្នកទាំងគ្នាណាអញ្ចឹងតើមើលរបៀបនៃការបង្កើតទាំងអស់គ្នាអញ្ចឹងយើងយកបង្កើតខាងលើនេះអ្នកទាំងគ្នាណា create ខាងលើនេះមកបន្ទាប់មកយើងយកពាក្យ target start អូខេយើងដាក់ page របស់យើង movie nat tube អូខេបានបែបហ្នឹងហើយអ្នកទាំងគ្នាបន្ទាប់មកអ្នកទាំងគ្នាយកពាក្យ tonic អូខេតមកត្រង់ចំណុច what category best describe nat tube នេះអញ្ចឹងយើងជាអីគេណាជា category នេះជាប្រភេទអីគេអញ្ចឹងឧទាហរណ៍ថាយើងជា teach អូខេអញ្ចឹងយើងយកពាក្យ tutor and teacher អូខេបន្ទាប់មកអ្នកនរគ្នាយកពាក្យថា create បានបែបហ្នឹងហើយអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាបបិញបែបបត់ឬក៏នៃទៀតមកក៏បានដែរយើងអត់តន់បបិញទេអញ្ចឹងអ្នកទាំងអស់គ្នានៃទៀតមកអូខេ skip next done យើងអ្នកទាំងអស់គ្នាយើងទៅមើលការបង្កើត page របស់យើងគឺបានហើយណាហ្នឹងហើយបានហើយអញ្ចឹង switch យើងមានន័យថាការបង្កើត page របស់យើងគឺជាបាន page profile គឺបានហើយអ្នកទាំងអស់គ្នាណាយើងទៅមើល home យើង switch វិញមកយើងយក account ខ្ញុំវិញតទៅមកយើងយក page ចឹងអ្នកនរគ្នាពេលយើងបង្កើតឃើញហ្នឹងយើងបានជាប្រភេទ page profile ហ៎យើងអាចបាន classic page ទេអ្នកនរគ្នាយើងធ្វើវិធីយ៉ាងណាដើម្បីបង្កើតនៅ classic page បានអូខេអញ្ចឹងយើងទៅបង្កើត classic page ខ្ញុំមានវិធីអ្នកនរគ្នាយើងអ្នកនរគ្នាថយក្រោយមកយើងអ្នកនរគ្នាយកពាក្យថា group អ្នកនរគ្នា group ណាចូលលើ group នេះមកតបកអ្នកទាំងអស់គ្នាយកពាក្យថា create group ណា create group យើងអ្នកទាំងអស់គ្នាយកខាងលើនេះសញ្ញាបូកខាងលើនេះអ្នកទាំងអស់គ្នាដាក់បូកខាងលើនេះមកបន្ទាប់មកអ្នកទាំងអស់គ្នាយកពាក្យថា create group បាទស្មុគស្មាញបន្តិចប៉ុន្តែមានតែវិធីសាស្ត្រមួយទេដែលអាចបង្កើត classic page បានហ្នឹងហើយអញ្ចឹងខ្ញុំដាក់ថា net ដាក់ថាgen movie gen movie okay តមក category នេះយើងយក public តមកយើងយកពាក្យ create group បានបែបនឹងហើយអ្នកនរគ្នាយើងជួយពាក្យ tonic next ទៀតមក next ទៀតអ្នកនរគ្នាតមកយើងជួយពាក្យ dan យើងគ្រុបរបស់យើងបានហើយអ្នកនរគ្នាណាគ្រុបរបស់យើងបានហើយយើងអ្នកនរគ្នាក៏លេខមកមើលផ្នែកខាងលើសញ្ញារូបកាយនេះជិះខ្លែងរូបកាយនឹងមកតោះមកអ្នកនរគ្នាឃើញរូប setting នេះរូបកងចាក់ហ្នឹងអ្នកនរគ្នាជិះខ្លែង setting នឹងមកតោះមកអ្នកនរគ្នា scroll ចុះមកក្រោមអ្នកនរគ្នា scroll ចុះមកក្រោមមកយើងអ្នកនរគ្នាក៏លេខមកមើលកន្លែងនេះ manage advanced setting យើងអ្នកនរគ្នាឃើញ link page យើងអ្នកនរគ្នាចុចតាមខ្ញុំមក link page បន្ទាប់មក create page អ្នកឃើញអ្នកនរគ្នា
link page ឃើញវាបង្ហាញ classic page បើយើងមាន2 page profile វាអត់បង្ហាញទេប៉ុន្តែ classic page វាបង្ហាញមាន2មកអញ្ចឹងយើងចុចសញ្ញាបូកមកដើម្បីបង្កើត classic page ហ្នឹង get start អូខេ page របស់យើងដាក់ថាចិន movie អូខេតោះមកអ្នកនរគ្នាចូលពាក្យថា next តោះមកទៀតយើងប្រភេទអីគេហ្នឹងហើយតោះមកយើងជ្រើសរើសប្រភេទកាទីការកាទេការីនៃផេករបស់យើងយកធ្វើមិនអចំអ្នកនរគ្នាថាយើងបង្កើតផេកហ្នឹងគឺសម្រាប់អីគេតោះមកអ្នកនរគ្នាចូលពាក្យថា create តោះមកអ្នកនរគ្នាចុចពាក្យថា nextជាពាក្យថនេទៀតមកយើងខ្ញុំអត់តន់ប្រពេញបែបបត់អីទេដើម្បីឲ្យយើងបង្កើតឲ្យបានសិនអូខេអញ្ចឹងផេក profile របស់យើងគឺបង្កើតបានផេកសំទុះអ្នកនរគ្នាគឺផេក classic page ណាយើងបង្កើតបានហើយអ្នកនរគ្នាអូខេអញ្ចឹងយើងទៅមើលអូខេពិសេសមែនតើពិសេសមែនតើឃើញទេអ្នកនរគ្នាទៅមើលនេះផេក profile នៅខាងលើផេក classic នៅខាងក្រោមនេះគឺជាវិធីនៃការបង្កើតclassic page យើងអ្នកតគ្នាអាចធ្វើតាមខ្ញុំដើម្បីបង្កើតនៅ classic page ពេលដែលយើងបង្កើតធម្មតាដូចខ្ញុំបញ្ជាក់អញ្ចឹងបង្កើតធម្មតាគឺបានតែ page profile ហ្នឹងហើយព្រោះអីវាមានការ update របស់ក្រុមហ៊ុន Facebook អញ្ចឹងប្រើតាមខ្ញុំដើម្បីបង្កើត classic page ដើម្បីយើងរកលុយជាមួយគ្នាហើយ classic page គឺជា page ដែល reach ឆាប់ reach ណា reach ឆាប់ពលយទៅឆាប់គេទទួលស្គាល់ឆាប់ព្រោះឯពេកនឹងធុំទៅធុំទៅអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនអ្នកនរគ្នាអំពីនៃការបង្កើត classic page អញ្ចឹងខ្ញុំគិតថាវាចូលស្មុគស្មាញបន្តិចប៉ុន្តែអ្នកទាំងអស់គ្នាអាចធ្វើតាមខ្ញុំទៅនឹងមួយមួយមួយហ្នឹងទៅអាចបង្កើត classic page បានហើយអូខេអរគុណគ្រូភ្លាជួបគ្នាទៅវីដេអូក្រោយ